5មាន5រូបបើសិនជាទឹក4ទឹក5លោវាយអត់ដាច់អីទៅតែបច្ច័យមកទើបបាត់អញ្ចឹងទឹក3នេះគឺទឹកដែលអាចស្ដារដើមស្រ័យវិញព្រោះតា2ទឹកកន្លងមកបើសិនជាតែមានទៅមានមកទេហើយយើងចាំមើលទឹក3គាត់ស្ដាំរបស់ភីណយលីភៀចាប់បានចូលហើយចង្គង់ភីណយទៀតកែងរូរបស់លីភៀកែងមួយទៀតភីណយចាក់ចង្គង់លីភៀកែងទៀតកែងនោះទៀតកែងមួយទៀតកែងទៀតកែងទៀតអូយកែង5កែងរបស់លីភៀដល់ពេលហើយបាទដល់ពេលលីភៀបុកហើយភីណយដៅចង់ចាំមកឆាវតែម្ដងពីទឹកឡប់មកដូចជារឿងសបាយសបាយទាត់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 ពេលចូលទឹក3នោះលីភៀរុះកែងបាទសឹងតែក្តៅរុំដៅជើងសក់ទាត់ឆ្វេងចាក់គុំទៀតអោព្រះទុកចូលទៀតអោចូលមកកន្លងមកកែងបុកទាត់តាមដើររបស់ភីណយភីណយចេញតែជើងនេះថ្ងៃនេះអត់តាហេតូកែងទេទាត់ឆ្វេងរបស់ភីណយទៀតទាត់ស្ដាំទៀតបុកកែងទៅវិញហើយណាភីណយចាប់តាមហៀនវិញហើយចូលអោព្រះកែងរូកែងរូពីរកែងរបស់លីភៀកែងឆ្វេងកែងស្ដាំចាក់គុំរបស់ភីណយអាមុខមុខភីណយដូចលៀបដូចលៀបបាក់យេអញ្ចឹងបែកទៅហើយកែងស្ដាំមែនបើកែងស្ដាំមែនលីភៀទាត់ស្ដាំរបស់ភីណយកែងដូកែងភីណយអាចចូលវិញហើយអោចុងយមោះហើយកែងពីរកែងទាញកែងទៀតកគងភីណយបិញបិញកែងសងកែងសងទៅវិញអីយ៉ាកែងបិញបិញចូលបើហេះអត់បានទេបាទភីណយក៏ចេះកែងដែរតែភីណយចាប់តាមបាយហើយលីភៀដូចចង់បាយដែរហើយបាយដែរហើយអូយកែងទៅទៀតតោកែងហើយភីណយចាប់តាមដឹងកែងពីលីភៀថាកែងប៉ុណ្ណាហើយអ្នកលេងខ្លាចហើយគង់របស់ភីណយកែងរបស់ភីណយកែងឆ្វេងចាក់គង់ឆ្វេងសងចង្គង់ស្ដាំរបស់ភីណយវិញចង្គង់របស់ភីណយចង្គង់របស់ភីណយទៀតចង្គង់ទៀតចង្គង់ឆ្វេងទៀតអូយចង្គង់ភីណយកែងនោះរបស់លីភៀកែងនោះរបស់លីភៀកែងទៀតកគងភីណយអូកែងបុកទៅអូយបាក់ពោះរបស់លីភៀដាក់ឡមែនតើកគងភីណយពេញពេញតាអីទេចាក់ទុំរបស់ភីណយគឺចាំតាមបោចុចកែងរបស់ភីណយកគងឆ្វេងគងរបស់ភីណយទៀតអូយបាទលីភៀមើលទៅតែបដ ாய் ឲ្យភីណយចាក់ចង្គង់ចូលច្រើនអញបាយរុះកែងរបស់លីភៀចាក់ចង្គង់សងចង្គង់ឆ្វេងទៀតកែងរបស់ភីណយចាប់ទឹកទី3